ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបកណ្ដឹងសូមអរគុណសួស្ដីអស់លោកអ្នកស្ដាប់ជាទីមេត្រីក្នុងកម្មវិធីផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅព្រឹកថ្ងៃអាទិត្យទី28ខែមករាឆ្នាំ2018ខ្ញុំជឹងពូជីននិងសហការី VOA សំឡេងសហរដ្ឋអាមេរិកសូមស្វាគមន៍អស់លោកអ្នកពីរដ្ឋធានី Washington តទៅនេះអ្នកស្រីស៊ូពេជ្រណាសូមជូនដើមរឿងព័ត៌មានសំខាន់ៗអ្នកការទូតជាន់ខ្ពស់សហរដ្ឋអាមេរិកចោទប្រកាន់រុស្ស៊ីពីការយកវិស័យធម្មពលធ្វើជាឧបករណ៍នយោបាយនៅក្នុងទ្វីបអឺរ៉ុបការកសាងសហរដ្ឋអាមេរិកឡើងវិញការគម្រាមកំហែងពីបរទេសគឺជាចំណុចសំខាន់ៗនៅក្នុងសន្ទរកថាស្ដីពីស្ថានភាពសហព័ន្ធរបស់លោកត្រាំលោកប្រធានាធិបតីដូណាល់ត្រាំសាទរមន្ត្រីការពារព្រំដែនសហរដ្ឋអាមេរិកចំពោះការគ្រប់គ្រងផែនការអន្តរប្រវេសន៍របស់លោកនៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅពេលព្រឹកនេះពីរាជធានីភ្នំពេញមានសេចក្តីរាយការណ៍ពីផលិតផលកសិកម្មខ្មែរកំពុងប្រឈមនឹងការធ្លាក់ចុះដោយសារសត្វចង្រៃនិងជំងឺពីរប្រភេទហើយពីរដ្ឋធានី Washington មានសេចក្តីរាយការណ៍ពីប្រធានសហភាពអាហ្វ្រិកថ្លែងថាមេដឹកនាំមានការខឹងសម្បារចំពោះអត្ថាធិប្បាយរបស់ប្រធានាធិបតី Donald Trump សូមឲ្យលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលជូនដោយអ្នកស្រីស៊ូពេជ្រណាសូមជញ្ជិនតាបាទអរគុណលោកពូជីនលោកអ្នកនាងកំពុងស្ដាប់ការអានព័ត៌មានដោយផ្ទាល់ពីកម្មវិធីផ្សាយរបស់ VOA ពីរដ្ឋធានី Washington លោករដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិក Rex Tillerson បានចោទប្រកាន់រុស្ស៊ីពីការប្រើប្រាស់វិស័យធម្មពលមកធ្វើជាឧបករណ៍នយោបាយនៅក្នុងទ្វីបអឺរ៉ុបខណៈដែលលោកជួបប្រជុំជាមួយសមភាគីរបស់លោកកាលពីថ្ងៃសៅរ៍នៅក្នុងទីក្រុងវ៉ាស៊ូវីប្រទេសប៉ូឡូញនៅក្នុងសន្និសីទកាសែតបន្ទាប់ពីកិច្ចពិភាក្សារួចមកលោក Tillerson ថ្លែងថាសហរដ្ឋអាមេរិកប្រឆាំងនឹងការសាងសង់បំពង់បង្ហូរស្មាន Nord Stream 2ដែលជាគម្រោងស្នើឡើងដើម្បីភ្ជាប់ពីប្រទេសរុស្ស៊ីទៅប្រទេសអាល្លឺម៉ង់ប្រទេសនៅក្នុងតំបន់អឺរ៉ុបខាងកើតមួយចំនួនក៏ប្រឆាំងនឹងការសាងសង់បំពង់បង្ហូរស្មាននេះដែរដែលនឹងធ្វើឲ្យប្រទេសរុស្ស៊ីក្លាយជាប្រទេសផ្គត់ផ្គង់អូស្មានធម្មជាតិធំជាងគេនៅក្នុងទីផ្សារលោក Tillerson ថ្លែងថាដូចនឹងប្រទេសប៉ូឡូញដែរសហរដ្ឋអាមេរិកប្រឆាំងនឹងការសាងសង់បំពង់បង្ហូរស្មាន Nord Stream 2នេះយើងធ្វើដូច្នេះដើម្បីកាត់គូដល់ស្ថិរភាពនិងសន្តិសុខនៃការប្រើប្រាស់ធម្មពលជាទូទៅនៅក្នុងទ្វីបអឺរ៉ុបហើយការនេះអាចនឹងធ្វើឲ្យប្រទេសរុស្ស៊ីយកវិស័យធម្មពលនេះទៅធ្វើជាឧបករណ៍នយោបាយរបស់ខ្លួនទស្សនកិច្ចរបស់លោក Tillerson ទៅកាន់ប្រទេសប៉ូឡូញធ្វើឡើងនៅខណៈដែលសហរដ្ឋអាមេរិកកំពុងជំរុញការនាំចេញឧស្ម័នធម្មជាតិរាវរបស់អាមេរិកហៅកាត់ថា LNG ទៅកាន់អឺរ៉ុបកណ្ដាលនិងកំពុងប្រកួតប្រជែងជាមួយរុស្ស៊ីនៅក្នុងទីផ្សារធម្មពលនេះក្រមមន្ត្រីជាន់ខ្ពស់សហរដ្ឋអាមេរិកបានថ្លែងថារដ្ឋាភិបាលក្រុង Washington នឹងជួយឲ្យប្រទេសក្នុងទ្វីបអឺរ៉ុបមានជំរើសក្នុងការប្រើប្រាស់ធម្មពលដែលមិនចាំបាច់ពឹងផ្អែកទាំងស្រុងទៅលើការផ្គត់ផ្គង់ពីប្រទេសរុស្ស៊ីតែមួយនោះទេយោងតាមមន្ត្រីជាន់ខ្ពស់របស់រដ្ឋបាលលោកត្រាំបានឲ្យដឹងថាសន្ទរកថាស្ដីពីស្ថានភាពសហព័ន្ធដែលនឹងធ្វើឡើងនៅយប់ថ្ងៃអង្គារខាងមុខនេះលោកត្រាំនឹងពិភាក្សាអំពីមិត្តភាពនិងសត្រូវនិងកិច្ចខំប្រឹងប្រែងរបស់លោកក្នុងការបង្ក្រាបភេរវកម្មនៅជុំវិញពិភពលោកសេតវិមានរសារភាពស្ងាត់ស្ងៀមអំពីចំណុចសំខាន់ៗនៃការពិភាក្សានេះប៉ុន្តែក្រុមមន្ត្រីអះអាងថាបញ្ហាកម្មវិធីកម្មជ្រួចមីស៊ីលផ្លោងឆ្លងទ្វីបរបស់កូរ៉េខាងជើងត្រូវបានគេរំពឹងថានឹងលើកយកមកថ្លែងក្នុងសន្ទរកថានេះសន្ទរកថាប្រចាំឆ្នាំរបស់ប្រធានាធិបតីសហរដ្ឋអាមេរិកទៅកាន់សម័យប្រជុំសភារួមជាទូទៅផ្ដោតទៅលើបញ្ហាក្នុងប្រទេសសន្ទរកថារបស់លោកត្រាំនឹងថ្លែងពីបញ្ហាអន្តរជាតិដែរសន្ទរកថានេះនឹងជាទីចាប់អារម្មណ៍របស់អន្តរជាតិផងដែរទោះជាយ៉ាងណាលោកត្រាំនឹងពិភាក្សាលើបញ្ហាសន្តិសុខជាតិប្រតិកម្មនិងបញ្ហាអន្តរប្រវេសន៍ជាដើមលោកត្រាំនឹងបញ្ជាក់ពីការធ្វើប្រតិកម្មទៅវិញទៅមកដោយយុត្តិធម៌នេះបើយោងតាមមន្ត្រីដែលបានប្រាប់ទៅក្រុមអ្នកសារព័ត៌មានប៉ុន្តែមិនបានបញ្ជាក់ពីអ្វីឲ្យបានល្អិតល្អន់នោះទេចំណាត់ការរបស់រដ្ឋបាលនីពេលថ្មីៗនេះប្រឆាំងនឹងការធ្វើជំនួយរបស់ចិនប្រហែលជានឹងត្រូវថ្លែងក្នុងសន្ទរកថានេះដែរនៅប៉ុន្មានថ្ងៃមុនថ្ងៃថ្លែងសន្ទរកថានេះគេរំពឹងថានៅ1ម៉ោងមុននៃការថ្លែងសន្ទរកថានេះសេតវិមាននឹងសង្កត់ពីសំណើដល់ជំរងចម្រាស់របស់លោកត្រាំអំពីកំណែតម្រង់ច្បាប់អន្តរប្រវេសន៍ឲ្យក្រមមន្ត្រីនិយាយថានៅក្នុងសន្ទរកថាអំពីស្ថានភាពសហព័ន្ធនេះលោកប្រធានាធិបតីនឹងស្នើទៅសភាឲ្យអនុម័តទៅលើសំណើទាំងនេះទោះណាជាសមាជិកសភាភាគច្រើនមិនពេញចិត្តក៏ដោយសន្ទរកថានេះត្រូវគេរំពឹងថាជាសន្ទរកថាដ៏សំខាន់ប្រចាំឆ្នាំមួយរបស់លោកត្រាំនិងជាសន្ទរកថាមួយ
ួយដែលមានអ្នកស្ដាប់ច្រើនជាងគេបង្អស់ដែលនឹងផ្ដោតសំខាន់ទៅលើបញ្ហាការងារសេដ្ឋកិច្ចកំណែទម្រង់ពន្ធការលុបចោលច្បាប់និងហេដ្ឋារចនាសម្ព័ន្ធលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំបានសរសើរប្រធានក្រុមប្រឹក្សាការពារព្រំដែនជាតិកាលពីថ្ងៃសៅរ៍ចំពោះការសម្ដែងការគាំទ្ររបស់លោកនៅក្នុងកិច្ចសម្ភាសន៍តាមទូរទស្សន៍មួយចំពោះសំណើកំណែទម្រង់អន្តរប្រវេសន៍របស់សេតវិមានលោកប្រធានាធិបតីបានចុះផ្សាយនៅក្នុងប្រព័ន្ធ Twitter ថាសូមអរគុណលោក Braden Judd នៃក្រុមប្រឹក្សាការពារព្រំដែនជាតិចំពោះសេចក្តីថ្លែងការណ៍ដ៏ខ្លាំងនៅលើគេហទំព័រ Fox and Friends ថាយើងត្រូវការរបងនោះយ៉ាងខ្លាំងយើងក៏ត្រូវបញ្ចប់ការចាប់បានហើយដោះលែងវិញហើយនឹងកែសម្រួលច្បាប់និងនីតិវិធីផ្សេងៗទៀតនៅព្រំដែននៅពេលឥឡូវនេះដើម្បីសវត្ថភាពនិងសន្តិសុខក្នុងឋានៈជាប្រធានក្រុមប្រឹក្សាការពារព្រំដែនលោកជត់តំណាងឲ្យសហជីពភ្នាក់ងារនិងបុគ្គលិកការងារព្រំដែនដែលមានសមាជិក 18,000 នាក់ហើយលោកជត់បានពន្យល់ក្នុងអំឡុងពេលនៃកិច្ចសម្ភាសថាតើហេតុអ្វីបានជាលោកគ្រប់គ្រងផែនការរបស់លោកប្រធានាធិបតីត្រាំដើម្បីផ្ដល់ប្រាក់ស្ថាបនារបងនៅតាមព្រំដែនប្រទេសមិចស៊ិកជាមួយសហរដ្ឋអាមេរិកលោកជត់បាននិយាយថាអ្វីដែលអ្នកទាំងអស់គ្នាត្រូវធ្វើគឺក្រឡេកមើលប្រវត្តិសាស្ត្រទីកន្លែងណាដែលយើងបានស្ថាបនារបងទីកន្លែងនោះមានចំនួនជនអន្តរប្រវេសន៍ខុសច្បាប់ធ្លាក់ចុះយ៉ាងខ្លាំងផែនការនោះនឹងបង្កើតមូលនិធិមួយដែលមានទឹកប្រាក់$25,000,000ដើម្បីផ្តល់ថវិកាសម្រាប់ការសន្យាក្នុងពេលយុទ្ធនាការរបស់លោកប្រធានាធិបតីប្រាក់ទាំងនោះក៏នឹងប្រើសម្រាប់កំពង់ផែចិញ្ចូលហើយនឹងធ្វើឲ្យប្រសើរឡើងនៃព្រំដែនភាគខាងជើងប្រទេសកាណាដាផងដែរក្រុមប្រឆាំងដ៏សំខាន់មួយរបស់ប្រទេសសេរីបាននិយាយកាលពីថ្ងៃសៅរ៍ថាពួកគេនឹងមិនចូលរួមក្នុងកិច្ចចរចាសន្តិភាពរុស្ស៊ីនៅសប្តាហ៍ក្រោយដើម្បីរកដំណោះស្រាយក្នុងជម្លោះដ៏ឃោរឃៅនេះទេគណៈកម្មការចរចាសេរីហៅកាត់ថា SNC បានចោទប្រកាន់របបដឹកនាំរបស់ប្រធានាធិបតីបាសាអាឡាសាត់និងប្រទេសរុស្ស៊ីដែលជាអ្នកជួយគ្រប់គ្រងដល់របបនេះថាកំពុងបន្តប្រព្រឹត្តទាហាននិងគ្មានឆន្ទៈក្នុងដំណើរការចរចាសន្តិភាពនោះទេនៅស្របពេលដែលសង្គ្រាមនេះបន្តកើតឡើងរយៈពេល7ឆ្នាំមកហើយការប្រកាសនេះធ្វើឡើងបន្ទាប់ពីកិច្ចចរចាសន្តិភាពដាច់ដោយឡែកមួយដែលគាំទ្រដោយអង្គការសហប្រជាជាតិមានរយៈពេល2ថ្ងៃនៅក្នុងទីក្រុងវៀនណាដើម្បីស្វែងរកដំណោះស្រាយបញ្ចប់សង្គ្រាមដែលបានសម្លាប់មនុស្សជាង300,000នាក់នោះលោក Nash Al-Hariri នៃគណៈកម្មាធិការចរចាសេរីដែលដឹកនាំដោយក្រុមប្រឆាំងបានប្រាប់ក្រុមសារព័ត៌មានកាលពីថ្ងៃសៅរ៍នៅក្នុងទីក្រុងវៀនណាថាកិច្ចចរចាលើកនេះគឺជាការសាកល្បងរបស់អន្តរជាតិលើរបបនេះហើយការសាកល្បងនេះបានបញ្ចប់កាលពីថ្ងៃសុក្រយោងតាមការប្រកាសធ្វើពហិការរបស់គណៈកម្មការចរចានេះក្រុមប្រឆាំងបានសរសេរនៅក្នុងប្រព័ន្ធ Twitter កាលពីយប់ថ្ងៃសុក្រថារុស្ស៊ីមិនបានសម្រេចក្នុងការជំរុញឲ្យមានសន្តិសុខរបស់ខ្លួនទេរថយន្តអត្តឃាតមួយគ្រឿងផ្ទុកទៅដោយគ្រាប់បែកកាលពីថ្ងៃសៅរ៍បានបើកចូលក្នុងតំបន់មួយដែលពោរពេញទៅដោយមនុស្សនៅខាងក្រៅអាគាររដ្ឋាភិបាលក្នុងរដ្ឋធានីកាប៊ុលនៃប្រទេសអាហ្វហ្គានីស្ថានបានសម្លាប់មនុស្សយ៉ាងហោចណាស់ក៏95នាក់ដែរហើយនឹងធ្វើឲ្យមនុស្សជាង163នាក់ទៀតរងរបួសក្រសួងសុខាភិបាលបានបញ្ជាក់អំពីចំនួនមនុស្សស្លាប់និងរបួសនេះផ្សែងខ្មោលខ្មាញ់អាចត្រូវគេមើលឃើញហើរទៅលើមេឃមកពីផ្នែកភាគកណ្ដាលនៃរដ្ឋធានីបន្ទាប់ពីការផ្ទុះនៅចិត្តអាគារក្រសួងមហាផ្ទៃចាស់របស់អាហ្វហ្គានីស្ថានលោកណាស្រាត់រ៉ាហ៊ីមីអ្នកនាំពាក្យក្រសួងមហាផ្ទៃអាហ្វហ្គានីស្ថានបាននិយាយថាអ្នកដាក់គ្រាប់បែកបានប្រើរថយន្តសង្គ្រោះបន្ទាន់ផ្ទុកទៅដោយគ្រាប់បែកធ្វើការវាយប្រហារនៅក្នុងតំបន់មួយដែលមានជនស៊ីវិលយ៉ាងច្រើនភេទសត្វចង្រៃនិងជំងឺកសិកម្ម4ប្រភេទកំពុងវាយលុកបំផ្លាញផលដំណាំនិងរុក្ខជាតិហូបផ្លែរបស់ប្រជាពលរដ្ឋកម្ពុជាគណៈដែលមិនមានវិធានការទប់ស្កាត់ការឆ្លងចូលនិងចម្លងប្រភេទសត្វចង្រៃនិងជំងឺទាំងនោះតាមព្រំដែនកម្ពុជាជាមួយនឹងប្រទេសក្បែរខាងមន្ត្រីកសិកម្មអះអាងថាការរាតត្បាតសត្វខ្យងដូងនិងខ្យងមាសនឹងធ្វើឲ្យចុះទិន្នផលផ្លែដូងនិងស្រូវចំណែកជំងឺស្លឹកប្រាក់និងជំងឺមូសាអ៊ីកដំឡូងមីកំពុងនឹងបំផ្លាញដើមក្រូចនិងដើមដំឡូងមីលោកហុលរស្មីនៃ VOA ជួនសក្តិរាជការ២រាជធានីភ្នំពេញដូចតទៅសត្វចង្រៃ២ប្រភេទនិងជំងឺកសិកម្ម២ប្រភេទផ្សេងទៀតបានកំពុងបំផ្លិចបំផ្លាញផលដំណាំនិងរុក្ខជាតិហូបផ្លែនៅកម្ពុជានៅពេលមានកង្វះវិធានការភូតគាមអនាម័យដែលមានប្រសិទ្ធភាពនៅច្រកទ្វារព្រំដែននេះបើយោងតាមការបញ្ជាក់ពីមន្ត្រីកសិកម្មជាន់ខ្ពស់មួយរូបខ្យងដូងនិងខ្យងមាសជាប្រភេទសត្វចង្រៃ២ដែលបានកំពុងធ្វើឲ្យថយចុះនៃទិន្នផលបានមកពីដើមដូងនិងស្រូវចំណែកជំងឺ២ប្រភេទទៀតគឺជំងឺស្លឹកប្រាក់ដែលបានកំពុង
បង្កការខូចខាតលើដំណាំក្រូចនិងជំងឺ Mosaic ដំឡូងមីដែលបានធ្វើឲ្យដំឡូងមីខូចគុណភាពមិនអាចនាំចេញទៅក្រៅប្រទេសបានលោកហ៊ានវ៉ាន់ហនអគ្គនាយកនៃអគ្គនាយកដ្ឋានកសិកម្មរបស់ក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានសរសេរលើទំព័រ Facebook របស់លោកកាលពីពេលថ្មីៗនេះថាជំងឺដំណាំធ្លាប់បង្កឲ្យមនុស្សនៅអឺរ៉ុបខាងលិចស្លាប់រាប់លានអ្នកដោយអត់អាហារនិងចំណាក់ស្រុកចេញទៅសហរដ្ឋអាមេរិកនៅឆ្នាំ1840ដែលករណីនេះបង្កដោយការឆ្លងរាលដាលនៃជំងឺរលួយដំឡូងបារាំងបង្កដោយផ្សិត Phytophthora anthracnose លោកបានប្រាប់ VOA បន្ថែមនៅថ្ងៃសុក្រនេះថាកង្វះការរឹតបន្តឹងនៃការត្រួតពិនិត្យភូតគាមអនាម័យបានបង្កឲ្យប្រភេទសត្វចង្រៃខ្យងដងនិងខ្យងមាសនិងជំងឺស្លឹកប្រាក់បានរីករាលដាលស្ទើរគ្រប់ទីកន្លែងនៅក្នុងប្រទេសកម្ពុជាខណៈដែលជំងឺ Mosaic ដំឡូងមីបានកំពុងរាលដាលនៅតាមតំបន់ផ្សេងៗគ្នាលោកបានថ្លែងបន្តថាមន្ត្រីតាមព្រំដែនត្រូវរឹតបន្តឹងការនាំចេញនិងនាំចូលនៃផលិតផលកសិកម្មដែលផ្ទុកមេរោគបង្កឲ្យមានការរាលដាលនៃប្រភេទសត្វចង្រៃនិងជំងឺទាំង4ប្រភេទខាងលើនេះលោកបានព្រមានថាបើមិនមានវិធានការតឹងរ៉ឹងផលិតកម្មកសិផលខ្មែរនឹងរងការខាតបង់ធ្ងន់ធ្ងរព្រោះចន្លោះប្រហោងនៃការឃ្លាំមើលបញ្ហាអនាម័យនៅតាមព្រំដែនជាប់ប្រទេសក្បែរខាងនិងបើកផ្លូវឲ្យមានលំហូរមេរោគថ្មីៗចូលក្នុងប្រទេសបន្ថែមទៀតវិបត្តិធ្ងន់ធ្ងរបើនៅតែបន្តគឺនឹងមានអាថ្មីថ្មីមកទៀតដែលជាប្រភេទដែលកម្ពុជាអត់ទាន់មានហើយនឹងមកប្រមូលផ្ដុំឲ្យបានកាន់តែច្រើនប្រភេទហើយពាក់វាបង្កការខូចខាតជាដំបូងគឺបំផ្លាញផលិតកម្មកសិកម្មដែលជាមុខរបរសំខាន់លើតែសំខាន់មួយចំពោះប្រជាជនកម្ពុជាដែលមានប្រមាណជា 42% នៃប្រជាជនទូទាំងអស់ចំណុចទី2គឺនៅពេលដែលសម្បាជីវិតទាំងឡាយប្រមូលផ្ដុំពេញច្រើនប្រភេទនៅក្នុងប្រទេសកម្ពុជាគឺកសិផលកម្ពុជាមិនអាចនាំចេញទៅកាន់ទីផ្សារអន្តរជាតិបានលោកបានបន្តថាក្រមមន្ត្រីនៅតាមព្រំដែនត្រូវបង្កើនការត្រួតពិនិត្យនៅគ្រប់ច្រកចេញចូលរវាងកម្ពុជានិងប្រទេសក្បែរខាងមានថៃនិងវៀតណាមដើម្បីរារាំងមិនឲ្យប្រភេទសត្វចង្រៃនិងជំងឺទាំង4នេះរីករាលដាលខ្លាំងបង្កជាវិបត្តិធ្ងន់ធ្ងរដល់វិស័យកសិកម្មកម្ពុជាគ្រប់ទាំងអស់គឺនៅក្នុងការងារនៅចំណាត់វិធានការអនាម័យនៅគូសុភមអនាម័យនេះគឺយើងត្រូវទប់ស្កាត់នៅគ្រប់ច្រកនៃការនាំចេញនាំចូលហើយជាពិសេសច្រកដែលយើងពិនិត្យឃើញថាមានហានិភ័យខ្ពស់ក្នុងការរាលដាលឆ្លងយោងតាមការប៉ាន់ប្រមាណរបស់មជ្ឈមណ្ឌលឧត្តមភាពប្រពលកម្មកសិកម្មនិងនិរន្តរភាពនិងអាហារូបត្ថម្ភដែលទទួលបានការឧបត្ថម្ភពីភ្នាក់ងារសហរដ្ឋអាមេរិកសម្រាប់ការអភិវឌ្ឍអន្តរជាតិប្រចាំនៅកម្ពុជាហៅកាត់ថា USAID បានឲ្យដឹងថា 80% នៃប្រជាជនសរុបនៅក្នុងប្រទេសកម្ពុជាបានធ្វើការដោយផ្ទាល់និងដោយប្រយោលជាមួយកសិកម្ម 65% នៃមុខរបររបស់ប្រជាជនគឺពាក់ព័ន្ធនឹងវិស័យកសិកម្មហើយវិស័យនេះបានចូលរួមចំណែក 32% នៃផលិតផលក្នុងស្រុកសរុប GDP នៅក្នុងឆ្នាំ2013ប្រទេសកម្ពុជាមានផ្ទៃដីប្រមាណ 3.7 លានហិកតាសម្រាប់ការងារដាំដុះទំព័រ Facebook របស់លោកហ៊ានវ៉ាន់ហនអគ្គនាយកនៃអគ្គនាយកដ្ឋានកសិកម្មរបស់ក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានបង្ហោះរូបភាព4ផ្សេងផ្សេងគ្នានិងសេចក្តីពន្យល់និយាយពីប្រភពនៃការហូរចូលប្រភេទសត្វចង្រៃនិងជំងឺកសិកម្មទាំង4មកក្នុងប្រទេសកម្ពុជាហើយបង្កការថយចុះនៃទិន្នផលកសិកម្មសម្រាប់ជំងឺស្លឹកប្រាក់រូបភាពទី1ដែលបានបង្ហោះលើទំព័រ Facebook លោកហ៊ានវ៉ាន់ហនបានបញ្យល់ថាវាជាជំងឺឆ្លងរាលដាលចូលមកកម្ពុជានៅដើមទសវត្សរ៍ឆ្នាំ90តាមរយៈការនាំចូលពូជក្រូចពីប្រទេសជិតខាងបច្ចុប្បន្នវាកំពុងរាតត្បាតនៅគ្រប់ចំការក្រូចនៅក្នុងប្រទេសកម្ពុជាដោយធ្វើឲ្យងាប់ឬសងាប់មែកដោយអន្លើក្រូចចុះខ្សោយថយទិន្នផលរហូតងាប់ដើមទាំងមូលពុំទាន់មានថ្នាំព្យាបាលឬកម្ចាត់ជំងឺនេះនៅឡើយតែម្ចាស់ចំការក្រូចត្រូវចំណាយក្នុងការទិញជីបំពន់តាមស្លឹកជារៀងរាល់ឆ្នាំការនេះបានធ្វើឲ្យក្រូចកម្ពុជាមិនអាចនាំចេញទៅកាន់ទីផ្សារអន្តរជាតិដោយមិនមានវិធានការណាមួយដើម្បីកម្ចាត់វីរុសផ្ទុកក្នុងផ្លែក្រូចទាំងនោះបានឡើយរូបភាពទី2នៅលើទំព័រ Facebook ដដែលរបស់មន្ត្រីកសិកម្មរូបនេះបានបញ្យល់ពីការបំផ្លាញផលស្រូវដោយសារខ្យងមាសដែលបានរាលដាលចូលមកដល់កម្ពុជាក្នុងឆ្នាំ1994តាមរយៈការនាំមកចិញ្ចឹមកំសាន្តនិងជាអាហារ
បច្ចុប្បន្នវារៀលដាលពេញប្រទេសនិងស៊ីបំផ្លាញបង្កការខូចខាតធ្ងន់ធ្ងរលើដំណាំស្រូវជារៀងរាល់ឆ្នាំព្រោះថ្នាំកសិកម្មមិនអាចកម្ចាត់ប្រភេទសត្វចង្រៃនេះបានឡើយក្រៅពីបង្កការខូចខាតធ្ងន់ធ្ងរលើដំណាំស្រូវនោះវត្តមានខ្យងមាសកំពុងមានអំពើឧបទ្ទបបង្កឲ្យបាត់បង់ប្រភេទខ្យងក្នុងស្រុកមកដល់ពេលនេះមិនមានវិធានការដែលមានប្រសិទ្ធភាពណាមួយអាចកម្ចាត់ចោលទាំងស្រុងសត្វចង្រៃនេះបានទេគឺមានតែវិធានការដែលអាចបន្ធូរបន្ថយតែប៉ុណ្ណោះចំពោះការបំផ្លាញទិន្នផលដូងរូបភាពទី3បានបង្ហាញថាដើមដូងស្ទើរគ្រប់ខេត្តនៃប្រទេសកម្ពុជាកំពុងរងការរាតត្បាតដោយខ្យងដូងនិងថយចុះទិន្នផលរហូតមិនមានផ្លែសោះរួចក៏អាចងាប់ដើមមិនងាយចាត់វិធានការកម្ចាត់ដោយវារាតត្បាតចុងកំពូលមណ្ឌលដូងដែលនៅខ្ពស់ខ្ពស់នឹងការមិនបានចាប់អារម្មណ៍ថាមានដង្កូវតូចៗរបស់ខ្យងដូងកំពុងរាតត្បាតនៅចន្លោះដល់តូចចង្អៀតនៃកំពូលដូងសត្វចង្រៃនេះមានប្រភពនៅតាមបណ្ដាកោះនៃតំបន់អាស៊ីប៉ាស៊ីហ្វិកហើយបានចម្លងចូលកម្ពុជានៅឆ្នាំ2005រីឯរូបភាពចុងក្រោយបានឲ្យដឹងពីជំងឺ Mosaic ដំឡូងមីដែលជាជំងឺបង្កដោយវីរុសឆ្លងតាមការនាំយកដំឡូងមីជាពូជចូលមកពីប្រទេសជិតខាងក្នុងពេលដែលកម្ពុជាពង្រីកផ្ទៃដាំដំណាំដំឡូងមីសញ្ញាណរាតត្បាតដំបូងត្រូវបានរកឃើញនៅចុងឆ្នាំ2015នៅខេត្តរតនគិរីជំងឺនេះគ្មានថ្នាំព្យាបាលនិងរាលដាលតាមពូជដំឡូងដោយឆ្លងតាមសត្វល្អិតជញ្ជក់រុក្ខរស់ជំងឺនេះក៏កំពុងរាលដាលស្ទើរគ្រប់ខេត្តដែលមានដាំដំណាំដំឡូងមីនិងអាចបង្កផលប៉ះពាល់អំពីការទប់ស្កាត់មិនឲ្យនាំចូលផលិតផលដំឡូងមីកម្ពុជាទៅទីផ្សារអន្តរជាតិនាពេលអនាគតលោកសំពិទូនាយកប្រតិបត្តិនៃអង្គការសេដាមានប្រសាសន៍ថាមានវិធានការមួយចំនួនដែលអាចកម្ចាត់សត្វចង្រៃនិងជំងឺដែលបានបំផ្លាញផលដំណាំកសិកម្មកម្ពុជាលោកបានបញ្យល់ត្រួសត្រាសថាដើម្បីកម្ចាត់ជំងឺ Mosaic ដំឡូងមីម្ចាស់ដំណាំនេះត្រូវធ្វើការដកដើមដែលមានឆ្លងជំងឺនេះរួចដុតវាចោលហើយបាចកំបោរនៅលើដីដើម្បីបង្ការការឆ្លងបន្ថែមទៀតតែចិនការបំផ្លាញផលស្រូវដោយខ្យងមាសលោកថាវាជាបញ្ហាដែលកើតមានជាយូរមកហើយតែវាក៏មានវិធានការសម្រាប់ទប់ទល់វិធានការនោះគឺកសិករអាចចិញ្ចឹមសត្វទាដែលអាចស៊ីសត្វខ្យងទាំងនោះវិធានការនេះលោកថាត្រូវបានគេប្រើនៅខេត្តតាកែវនិងខេត្តកំពតចំពោះបញ្ហាខ្យងដូងបំផ្លាញទិន្នផលផ្លែដូងនោះម្ចាស់ដើមដូងត្រូវមានវិធានការទប់ស្កាត់មិនឲ្យសត្វខ្យងទាំងនេះវាឡើងទៅលើចុងកំពូលនៃដើមដូងបានដោយដាក់ពង្រាយសារធាតុអំបិលឬសារធាតុផ្សេងទៀតដែលមិនបង្កគ្រោះថ្នាក់ខ្លាំងនៅត្រង់គល់ដូងរីឯជំងឺស្លឹកប្រាក់អ្នកជំនាញកសិកម្មលោកសំពិទូបានបញ្យល់ថាវាជាជំងឺដែលបានបង្កផលប៉ះពាល់ខ្លាំងកាលពី10ឆ្នាំមុនដោយវាបានបំផ្លិចបំផ្លាញផ្លែក្រូចនៅខេត្តបាត់ដំបងលោកថាមានវិធានការដែលអាចធ្វើបានដើម្បីកម្ចាត់ជំងឺនេះគឺការបោសសម្អាតស្មៅនៅខាងក្រោមដើមក្រូចឬកាត់មែកដែលមានជំងឺនេះដុតបំផ្លាញចោលដើម្បីរារាំងមិនឲ្យមានការឆ្លងបន្ថែមទៀតលោកមានប្រសាសន៍បញ្ជាក់ថាវិធានការដែលលើកឡើងទាំងអំបាលម៉ានខាងលើនេះគឺអាចអនុវត្តបានព្រោះជាវិធានការច្រំដែលដែលគួរតែត្រូវបានចងចាំវិធានការខ្លះហ្នឹងគឺវាកើតឡើងដែលដែរទេតែពេលហ្នឹងទៅកសិករគួរតែចងចាំមេរៀនដែរឧទាហរណ៍ដូចរឿងជំងឺស្លឹកប្រាក់គឺរឿងខ្យងនេះអីហ្នឹងបាទលោកសំវិទុបានឲ្យដឹងថាដើម្បីទប់ស្កាត់មិនឲ្យមានការរាលដាលនៃសកម្មភាពបំផ្លាញផលដំណាំដោយសត្វចង្រៃនិងជំងឺដែលបានរៀបរាប់ខាងលើនេះក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទគួរបង្កើនការផ្សព្វផ្សាយអំពីការរកឃើញសត្វចង្រៃឬជំងឺនានាឲ្យបានលឿនតាមដែលអាចធ្វើទៅបានប្រសិនបើអាចក្រសួងកសិកម្មអាចធ្វើដោយក្រសួងធនធានទឹកគឺនៅពេលណាដែលមានព័ត៌មានឬក៏មានបញ្ហាអីចឹងគឺអាចចេញជាសេចក្តីប្រកាសមួយទៅដើម្បីឲ្យកសិករគាត់ដឹងព្រោះឥឡូវគឺឧទាហរណ៍ថាโพสต์តាម Facebook ហ្នឹងគឺព័ត៌មានចឹងថាជាគេមានការ share ច្រើនចឹងវាអាចបានផ្ដល់ព័ត៌មានហ្នឹងទៅដល់កសិករទៅដល់អ្នកដែលពាក់ព័ន្ធណាទូបីខ្យងមាសមានការគម្រាមកំហែងដល់ដំណាំស្រូវក្តីរបាយការណ៍របស់ក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទចេញផ្សាយនៅថ្ងៃទី19ខែមករាឆ្នាំ2018និងចុះហត្ថលេខាដោយលោកហ៊ានវណ្ហនអគ្គនាយកនៃអគ្គនាយកដ្ឋានកសិកម្មបានឲ្យដឹងថាលបឿនការងារបង្កបង្កើនផលកសិកម្មរដូវប្រាំងឆ្នាំ2017-2018និងការងារប្រមូលផលស្រូវឆ្នាំ2017កិតត្រឹមថ្ងៃទី18ខែមករាគឺកសិករបានប្រមូលផលស្រូវរដូវវស្សាលើផ្ទៃដី 2,628,629 ហិកតាស្មើនឹង 98.90% នៃផ្ទៃដីអនុវត្ត
ទទួលបានទិន្នផលមធ្យម 3.035 តោនក្នុង1ហិកតានិងបរិមាណសរុបជាង8លានតោនរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA ឯអគ្គរដ្ឋទូតសហភាពអាហ្វ្រិកប្រចាំនៅសហរដ្ឋអាមេរិកលោកស្រីអារីកាណាឈីហុំបូរីខ្វៅបានប្រាប់ VOA ថាមេដឹកនាំបណ្ដាប្រទេសអាហ្វ្រិកខឹងសម្បាពីអត្ថាធិប្បាយរបស់ប្រធានាធិបតីត្រាំលើជនអន្តោប្រវេសន៍ពីទ្វីបនោះនិងប្រទេសហៃទីលោកស្រីបានមានប្រសាសន៍ថាលោកស្រីរំពឹងថានឹងមានសកម្មភាពផ្លូវការជាងនេះនឹងការប្រឆាំងការទូតរួមទាំងការធ្វើពហិការមិនចូលរួមរបស់ឯកអគ្គរដ្ឋទូតអាហ្វ្រិកក្នុងពិធីថ្លែងសន្ទរកថាប្រចាំឆ្នាំស្ដីពីស្ថានភាពសហព័ន្ធទៅកាន់សភាសហរដ្ឋអាមេរិកអ្នកនាំពាក្យក្រសួងការបរទេសអាមេរិកលោកស្រី Heather Nauert បានថ្លែងថាសហរដ្ឋអាមេរិកមានទំនាក់ទំនងដ៏រឹងមាំជាមួយបណ្ដាប្រទេសអាហ្វ្រិកនិងប្រទេសហៃទីដែលរឹងមាំជាងអត្ថាធិប្បាយនានាអ្នកស្រី Cindy Sein រាយការណ៍ពីក្រសួងការបរទេសក្នុងរដ្ឋធានី Washington អ្នកនាងលឹមគិចហៀងប្រាយសម្រួលសេចក្តីរាយការណ៍នេះជូនដូចតទៅក្នុងអំឡុងប្រតិកម្មជាបន្តបន្ទាប់នៅក្នុងប្រទេសនិងក្រៅប្រទេសអំពីអត្ថាធិប្បាយរបស់លោកប្រធានាធិបតីតើត្រូវបានគេរាយការណ៍ដោយប្រភពព័ត៌មានមួយចំនួនអំពីប្រទេសនៃជនអន្តោប្រវេសន៍ដែលលោកប្រធានាធិបតីដូណាល់ត្រាំចង់បានលោកប្រធានាធិបតីត្រូវបានអ្នករាយការណ៍ព័ត៌មានម្នាក់សួរថាតើលោកចង់បានជនអន្តោប្រវេសន៍កាន់តែច្រើនពីប្រទេសន័រវែសមែនទេលោកប្រធានាធិបតីត្រាំឆ្លើយថាខ្ញុំចង់បានជនអន្តោប្រវេសន៍មកពីគ្រប់ទីកន្លែងទាំងអស់អ្នកនាំពាក្យសេតវិមានលោកស្រីសារ៉ាហាកាប៊ីសែនដឺបានទទួលស្គាល់ថាលោកប្រធានាធិបតីបានប្រើពាក្យធ្ងន់នៅអំឡុងកិច្ចប្រជុំជាមួយនឹងតំណាងរាស្ត្រអំពីបញ្ហាអន្តរប្រវេសន៍ហើយលោកស្រីបានថ្លែងថានេះជាផ្នែកមួយនៃការអំពាវនាវរបស់លោកលោកស្រីសារ៉ាហាកាប៊ីសែនដឺបានថ្លែងថាI think that's one of the reasons the American people love him. ខ្ញុំគិតថាមូលហេតុមួយដែលពលរដ្ឋអាមេរិកស្រឡាញ់លោកប្រធានាធិបតីហើយនឹងមូលហេតុមួយដែលលោកបានឈ្នះឆ្នោតហើយការដំណើរជាប្រធានាធិបតីនេះគឺដោយសារលោកមិនមែនជាមនុស្សយន្តដែលពឹងផ្អែកទៅលើការសរសេរព្រៀងទុកទេលោកគឺជាមនុស្សដែលនិយាយជាក់ស្ដែងហើយពេលខ្លះលោកប្រើពាក្យធ្ងន់បន្ទាប់ពីការអត្ថាធិប្បាយរបស់លោកត្រាំនេះប្រទេសបតស្វ៉ាណាកាណាហៃទីណាមីប៊ីសេណេហ្កាល់និងសហភាពអាហ្វ្រិកបានរួមគ្នាធ្វើការប្រឆាំងការទូតជាផ្លូវការអគ្គរដ្ឋទូតសហភាពអាហ្វ្រិកប្រចាំអាមេរិកលោកស្រីអារីកាណាឈីមហុំបូរីខ្វ៉ាបានប្រាប់ VOA ថាអត្ថាធិប្បាយអវិជ្ជមានរបស់លោកត្រាំពីប្រទេសអាហ្វ្រិកនិងគោលនយោបាយដាក់ផលប្រយោជន៍អាមេរិកជាធំរបស់រដ្ឋបាលលោកត្រាំគឺជាការរារាំងដល់ទំនាក់ទំនងដ៏ជិតស្និទ្ធដែលមានជាយូរណាស់មកហើយរវាងសហរដ្ឋអាមេរិកនិងទ្វីបអាហ្វ្រិកលោកស្រីអារីកាណាឈីមហុំបូរីខ្វ៉ាបានថ្លែងថា It's a wound that's going to leave a very deep scar វាគឺជារបួសមួយដែលនឹងបន្សល់នៅស្លាកស្នាមដ៏ជ្រៅហើយនេះគឺជាផលវិបាកមួយសម្រាប់ខ្ញុំដែលខ្ញុំនៅទីនេះដើម្បីធានាឲ្យបាននឹងធ្វើឲ្យទំនាក់ទំនងរវាងសហរដ្ឋអាមេរិកនិងអាហ្វ្រិកប្រសើរឡើងអត្ថាធិប្បាយបែបនេះធ្វើឲ្យពិបាកក្នុងការបន្តធ្វើឲ្យទំនាក់ទំនងប្រសើរឡើងណាស់ប៉ុន្តែអ្នកនាំពាក្យក្រសួងការបរទេសលោកស្រី Heather Nauert ថាទំនាក់ទំនងនៅតែរឹងមាំលោកស្រី Heather Nauert បានថ្លែងថាWe have a deep respect for people យើងមានការគោរពដ៏ជ្រាលជ្រៅចំពោះពលរដ្ឋពីទ្វីបអាហ្វ្រិកយើងមានភាពជាដៃគូដ៏រឹងមាំជាមួយប្រទេសនៃទ្វីបអាហ្វ្រិកជិត50ប្រទេសខ្ញុំចង់និយាយថាទំនាក់ទំនងរបស់យើងជាមួយបណ្ដាប្រទេសទ្វីបអាហ្វ្រិកក៏ដូចជាប្រទេសផ្សេងផ្សេងទៀតដែរគឺរឹងមាំជាងអត្ថាធិប្បាយដែលត្រូវបានគេចោទប្រកាន់លោកស្រីណាអឺតបានថ្លែងថារដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកលោកដិចធីលសិនមានក្តីរំពឹងក្នុងការធ្វើទស្សនកិច្ចទៅអាហ្វ្រិកនៅដើមឆ្នាំនេះលោកស្រីឈីហុំបូរីខ្វ៉ាថ្លែងថាលោកនឹងទទួលបានការស្វាគមន៍ពីរដ្ឋធានី Washington ខ្ញុំលឹមកិច្ចហៀង VOA នៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅរាត្រីនេះសូមអស់លោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍របស់នាយកព័ត៌មាន VOA ពីប្រទេសកម្ពុជាតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅនេះអ្នកស្រីស៊ូពេជ្រចិន្តាសូមជូនព័ត៌មានពិភពលោកសង្ខេបសូមអញ្ជើញចិន្តាបាទអរគុណលោកពូជិនកងយោធាប៉ាគីស្ថានបាននិយាយថាក្រុមជួយសង្គ្រោះកំពុងធ្វើប្រតិបត្តិការជួយសង្គ្រោះឡើងភ្នំអ្នកឡើងភ្នំជនជាតិបរទេស2នាក់ដែលកំពុងជាប់នៅក្នុងជ្រលងភ្នំគ្រោះថ្នាក់ស្ថិតនៅភាគខាង
ជើងភ្នំហេម៉ាឡៃដែលស្គាល់ថាជាភ្នំសម្រាប់មនុស្សអ្នករៀបចំបេសកកម្មឡើងភ្នំបានប្រាប់ឲ្យដឹងថាអ្នកឡើងភ្នំពីរនាក់មានឈ្មោះថា Thomas Markiewicz មកពីប្រទេសប៉ូឡូញនិងម្នាក់ទៀតមានឈ្មោះថា Elizabeth Revol មកពីប្រទេសបារាំងបានឡើងភ្នំ Naga Phetbat ដែលមានកម្ពស់8126ម៉ែត្រប៉ុន្តែពួកគេបានជាប់នៅត្រឹមកម្ពស់7400ម៉ែត្រនិងបានទូរស័ព្ទហៅឲ្យគេទៅជួយសង្គ្រោះយោងតាមបណ្ដាញផ្សព្វផ្សាយរបស់យោធាបានប្រកាសឲ្យដឹងថាអតំភិកជារបស់កងទ័ពប៉ាគីស្ថាន2គ្រឿងបានដឹកក្រុមជួយសង្គ្រោះ4នាក់ទៅជួយសង្គ្រោះអ្នកឡើងភ្នំទាំង2នាក់នោះរដ្ឋាភិបាលប៉ូឡូញសន្យាថានឹងឧបត្ថម្ភថវិកាដល់ប្រតិបត្តិការជួយសង្គ្រោះនេះអ្នកឡើងភ្នំឈ្មោះ Markiewicz ធ្លាប់បានព្យាយាមឡើងភ្នំ Naga Phetbat នេះចំនួន6ដងហើយនៅក្នុងរដូវរងានេះយោងតាមមន្ត្រីប៉ូលីសបានឲ្យដឹងថាយ៉ាងហោចណាស់មានមនុស្ស14នាក់បានស្លាប់កាលពីព្រឹកព្រលឹមថ្ងៃសៅរ៍នៅក្នុងហេតុការណ៍បាញ់ប្រហារមួយនៅក្នុងរង្គសាលមួយកន្លែងនៅក្នុងទីក្រុង Fortaleza ភាគឦសានប្រទេសប្រេស៊ីលលោក Andre Costa មេបញ្ជាការសន្តិសុខនៅក្នុងទីក្រុង Fortaleza បានថ្លែងនៅក្នុងសន្និសីទសារព័ត៌មានថាយើងអាចបញ្ជាក់បានថាមានមនុស្ស14នាក់បានស្លាប់លោកកូស្តាបានថ្លែងថាជនរងគ្រោះផ្សេងទៀតដែលកំពុងសម្រាកព្យាបាលនៅក្នុងមន្ទីរពេទ្យស្ថិតក្នុងសភាពគ្រោះថ្នាក់ប៉ុន្តែលោកមិនបានផ្ដល់តួលេខនៃចំនួនជនរងគ្រោះទាំងនោះទេអ្នកនាំពាក្យមន្ទីរពេទ្យ Joseph Fronta បានប្រាប់ទីភ្នាក់ងារសារព័ត៌មាន AFP ថាជនរងគ្រោះ6នាក់រួមទាំងក្មេងប្រុសអាយុ12ឆ្នាំម្នាក់ត្រូវបានបញ្ជូនទៅសង្គ្រោះបន្ទាន់ភ្លាមៗការបាញ់រះនោះបានកើតឡើងនៅវេលាម៉ោង 1:30 នាទីអាធ្រាត្រនៅពេលដែលខ្មាន់កំភ្លើងជិះរថយន្ត3គ្រឿងទៅដល់រាងកសាល Foro de Gago ក្នុងទីក្រុង Fortaleza បណ្ដាញផ្សព្វផ្សាយព័ត៌មានអារ៉ាប់បានឲ្យដឹងថាព្រះអង្គម្ចាស់ Al Walid bin Talas ដែលជាមហាសេដ្ឋីជនជាតិអារ៉ាប៊ីសាអូឌីតត្រូវបានរដ្ឋាភិបាលដោះលែងកាលពីថ្ងៃសៅរ៍ម្សិលមិញបន្ទាប់ពីជាប់ក្នុងសន្តិការ Ritz-Carlton ចាប់តាំងពីខែវិច្ឆិកាមកគេនៅមិនទាន់ដឹងពីលក្ខខណ្ឌព្រមព្រៀងនៃការដោះលែងរវាងព្រះអង្គម្ចាស់និងរដ្ឋាភិបាលអារ៉ាប៊ីសាអូឌីតនៅឡើយនោះទេព្រះអង្គម្ចាស់ Al Walid bin Talas ដែលជាមហាសេដ្ឋីមានភាគហ៊ុននៅក្នុងក្រុមហ៊ុនអាមេរិកជាច្រើនរួមទាំងបណ្ដាញសង្គម Twitter និងធនាគារ City Group នោះត្រូវបានដោះលែងបន្ទាប់ពីជាប់ឃុំក្នុងសន្តិការប្រណិត Ritz-Carlton អស់រយៈពេលជាច្រើនខែមកកម្មវិធីផ្សាយរបស់ VOA នៅពេលព្រឹកនេះចាប់តែត្រឹមនេះសូមអស់លោកអ្នករងចាំស្ដាប់ឬអានព័ត៌មាន VOA ឡើងវិញតាមគេហទំព័រយើង khmer.voanews.com